សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំបែបចិនណាអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ណែនាំបងប្អូនមកស្គាល់ជាមួយដំណក់ស្ករ Stevia Sweetener ហើយខ្ញុំចង់ review ផ្ទាល់ផ្ទាល់ឲ្យបងប្អូនបានឃើញដូចគ្នាហើយនេះខ្ញុំញ៉ាំជាមួយនឹងប្រភេទ drink និយាយទៅមួយឆានេះគឺខ្ញុំញ៉ាំរៀងអស់ដែរបងប្អូនហើយខ្ញុំអាចបន្តវាដោយសារតែយើងរៀងអស់កម្លាំងដែរអញ្ចឹងណាដល់ពេលយើងថតយូរទៅវាអស់កម្លាំងអញ្ចឹងយើងអាចសាកមកដាក់ជាមួយនឹងប្រភេទស្ករ Stevia របស់យើងទៅស្ករនេះល្អបងប្អូនញ៉ាំហើយក៏អត់ប៉ះពាល់ដល់សុខភាពទេហើយថែមទាំងជួយបង្កើនថាមពលរបស់យើងទៀតអញ្ចឹងយើងបន្តវាតាមមួយតំណក់បងប្អូននេះរៀងតឹងតិចបន្តវាមួយតំណក់មកដោយសារតាមមួយតំណក់នេះគឺវាផ្អែមខ្លាំងណាបងប្អូនវាជំនួសស្ករធម្មតារហូតដល់600ដងអញ្ចឹងគឺសម្រាប់អ្នកចូលចិត្តញ៉ាំផ្អែមដូចខ្ញុំពិសេសខ្ញុំត្រេញហើយប៉ុន្តែខ្ញុំនៅតែបន្ថែមរសជាតិឲ្យតាមតម្រូវការដែលយើងចង់បានអញ្ចឹងណាបងប្អូនហើយអីដែលពិសេសនោះគឺបងប្អូនទុកចិត្តចប់វាអត់ប៉ះពាល់ដល់សុខភាពរបស់យើងទេទោះបីយើងញ៉ាំច្រើនក៏ដោយបងប្អូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានឬក៏ចង់សាកប្រើអីអាចធ្វើការ chat មកកាន់ page UNT Sale របស់យើងបានណាអរគុណច្រើន។